ប្រព្រឹត្តញោមបុណ្យសរញោមសាសទាំងប្រមាណញោមប្រព្រឹត្តញោមទាំងអស់សូមតែម្យ៉ាងគុណធ្វើបាបប្រព្រឹត្តញោមឲ្យប្រព្រឹត្តថាសូមបើប្រព្រឹត្តញោមកើតកថាកដាសូមឲ្យកើតទៅជាមនុស្សមួយដែលមានជីវិតដ៏ល្អឆាប់ស្រស់បំព្រងសូមឲ្យប្រព្រឹត្តញោមទៅក្រុមសាសឲ្យប្រព្រឹត្តញោមទៅខាងI'm sorry.